ជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ចំពោះការវិលមកជួបគ្នាជាមួយនឹងវីដេអូភាសាចិនរបស់យើងបន្តទៀតដែលមេរៀនរបស់យើងថ្ងៃនេះគឺយើងបន្តជាមួយនឹងពាក្យដែលប្រើប្រាស់ជាទូទៅជាប្រចាំថ្ងៃហើយបងប្អូនក៏បានសិក្សានៅវីដេអូមុនមួយចំនួនដែរសង្ឃឹមថាពាក្យមុនមុនបងប្អូនបានរៀនចេះចាំមកហើយហើយអាចយកទៅប្រើប្រាស់បានខ្លះហើយដែរថ្ងៃនេះគឺយើងផ្ដល់ជូនចំនួន12ពាក្យបន្ថែមជាមួយនឹងវីដេអូរបស់យើងមួយនេះគឺសិតតែជាពាក្យល្អល្អហើយក៏ជាពាក្យដែលបងប្អូនត្រូវចេះពីព្រោះយើងតែងតែប្រើជាទូទៅជាប្រចាំថ្ងៃនេះឯងបាទអញ្ចឹងយើងចាប់ដើមមើលជាមួយគ្នាថាតើថ្ងៃនេះយើងមានពាក្យអ្វីខ្លះមកបង្ហាញក្នុងវីដេអូនេះបាទអញ្ចឹងនេះគឺជាពាក្យទាំង12ឥឡូវនេះយើងចាប់ដើមអានជាមួយគ្នាតែម្ដងចំណងជើងយើងអានថាឆាងយងឈើអ៊ីឆាងយងឈើអ៊ីឆាងយងឈើអ៊ីបាទឆាងយងឈើអ៊ីយើងបកថាពាក្យប្រើប្រាស់ប្រចាំថ្ងៃបាទពាក្យប្រើប្រាស់ប្រចាំថ្ងៃឬក៏ជាពាក្យដែលប្រើប្រាស់ជាទូទៅបាទអញ្ចឹងពាក្យដែលទូទៅដែលយើងប្រើប្រាស់នេះគឺយើងប្រើក្នុងការទំនាក់ទំនងប្រចាំថ្ងៃនេះឯងបាទពាក្យថាឆាងយងយើងចង់សំដៅទៅលើការប្រើប្រាស់ជាទូទៅឬក៏ជាអ្វីដែលយើងប្រើប្រាស់ជាប្រចាំថ្ងៃហ្នឹងហើយពាក្យថាឈើអ៊ីបាទឈើអ៊ីនេះគឺពាក្យបាទពាក្យពេចន៍ដែលយើងនិយាយដែលយើងទំនាក់ទំនងហ្នឹងឯងបាទអញ្ចឹងឆាងយងឈើអ៊ីពាក្យប្រើប្រចាំថ្ងៃបាទនេះគឺជាចំណងជើងនៃមេរៀនរបស់យើងឥឡូវយើងចាប់ដើមចូលមកដល់ពាក្យដំបូងយើងអានថាឈុងសោឈុងសោឈុងសោបាទឈុងសោយើងមកថាឃាតករបាទឃាតករបាទឃាតករអញ្ចឹងបងប្អូនដឹងហើយឃាតករគឺជាអ្នកដែលសម្លាប់បើសិនជាយើងចង់សម្ដៅលើមនុស្សគឺជនណាដែលបានធ្វើអត្តឃាតទៅលើនរណាម្នាក់ឬក៏សម្លាប់នរណាម្នាក់នោះគេហៅថាជាឃាតករអញ្ចឹងភាសាចិនយើងប្រាប់ពីមិញហ្នឹងបាទឈុងសោឃាតករបាទពាក្យទី2យើងអានថាឈូមីងឈូមីងឈូមីងបាទឈូមីងនេះយើងបកថាល្បីឈ្មោះបាទល្បីឈ្មោះឬក៏ល្បីល្បាញសំដៅទៅលើនរណាម្នាក់ឬក៏អ្វីមួយដែលបង្ហាញអំពីរឿងអីមួយចេញមកដែលធ្វើឲ្យប៉ះពាល់ខ្លាំងឬក៏ធ្វើឲ្យមានការចាប់អារម្មណ៍ខ្លាំងបាទកន្លែងណាក៏គេស្គាល់ណាក៏គេស្គាល់ហ្នឹងឯងអញ្ចឹងយើងប្រាប់ពីថាឈូមីងបាទឈូមីងល្បីឈ្មោះបាទល្បីឈ្មោះអញ្ចឹងការល្បីឈ្មោះនេះបងប្អូនហ្នឹងគឺមានល្បីទាំងប្រភេទការដែលល្បីជាឈ្មោះល្អឬក៏ល្បីជាឈ្មោះអាក្រក់បាទអញ្ចឹងណាអ្នកដែលល្អពេកល្អខ្លាំងក៏ល្បីខ្លាំងទៅអ្នកខ្លះអាក្រក់ខ្លាំងក៏ល្បីខ្លាំងដែរប៉ុន្តែការល្បីខុសគ្នាមួយល្បីល្អមួយល្បីអាក្រក់ហ្នឹងទៅអញ្ចឹងពាក្យឈូមីងគឺយើងប្រើបានទាំងពីរហ្នឹងបាទឈូមីងល្បីឈ្មោះបាទពាក្យទី3យើងហៅថាឈូខោឈូខោឈូខោបាទឈូខោនេះយើងបកថានំចិញ្ចបាទនំចិញ្ចបាទយើងសំដៅទៅលើទំនិញគឺជាការនំចិញ្ចទំនិញបាទនំចិញ្ចទៅលក់នំចិញ្ចទៅចែកចាយអញ្ចឹងទៅបាទយើងប្រើពាក្យឈូខោហើយបើសិនជាយើងប្រើមួយទៀតគឺឈូខោនេះយើងចង់សំដៅទៅលើច្រកចិញ្ចបាទអញ្ចឹងយើងមើលទៅតាមអាគារឬក៏តាមរោងកុនដូចគេប្រើពាក្យឈូខោនោះនៅកន្លែងមាត់ទ្វារសម្រាប់ចិញ្ចូលហ្នឹងឯងអញ្ចឹងគឺគេបកថាជាច្រកចិញ្ចប៉ុន្តែបើសិនជាសំដៅទៅលើទំនិញផលិតផលគឺជាការនាំចេញទៅលក់នាំចេញចែកចាយអញ្ចឹងទៅបាទអញ្ចឹងពាក្យទី4បន្តទៀតនេះយើងអានថាឈូភិនឈូភិនឈូភិនបាទឈូភិនយើងមកថាផលិតផលបាទផលិតផលរបស់អ្វីមួយដែលយើងបានផលិតវាចេញមកវាទៅជាផលិតផលបាទអញ្ចឹងយើងប្រាប់វាឈូភិនបាទផលិតផលពាក្យបន្តឈូភិនឈូពីនឈូពីនបាទឈូពីនយើងមកថាដង្ហែសពបាទដង្ហែសពបាទអញ្ចឹង
ដង្ហែសពគឺបងប្អូនយល់ហើយគឺជាកម្មវិធីមួយឬក៏ជាពិធីមួយនៅពេលដែលមានមនុស្សស្លាប់អញ្ចឹងគឺយើងត្រូវធ្វើពិធីដង្ហែសពបាទយើងទៅបូជាយើងទៅកប់តាមអ្វីដែលយើងចង់ធ្វើទៅតាមប្រពៃណីអញ្ចឹងទៅបាទអញ្ចឹងជនជាតិចិនគាត់កប់អញ្ចឹងទៅបាទអញ្ចឹងដង្ហែសពយើងទៅកប់បើជនជាតិខ្មែរបូជាអញ្ចឹងទៅបាទអញ្ចឹងឈូពីនេះគឺយើងចង់សម្ដៅទៅលើការដង្ហែសពប្រកបពិធីដង្ហែសពថ្ងៃបាទពីបន្តទៀតយើងហានថាឈូជូឈូជូឈូជូបាទឈូជូនេះយើងបកថាឲ្យជួលបាទឲ្យជួលឬក៏ដាក់ឲ្យជួលអញ្ចឹងបងប្អូនអាសាឃើញអសនេះនៅកន្លែងណាគេដាក់ផ្លាកដូចជាជួលផ្ទះបាទជួលបន្ទប់ឬក៏ជួលដីអញ្ចឹងទៅបាទឧទាហរណ៍ថាជួលដីយើងប្រើពាក្យឈូជូទីធូរអញ្ចឹងទៅឬក៏ឈូជូធូរទីអញ្ចឹងទៅបាទអញ្ចឹងជួលដីអញ្ចឹងទៅបាទថាដីនឹងដាក់សម្រាប់ឲ្យគេជួលហើយបើបន្ទប់គឺបន្ទប់សម្រាប់ឲ្យគេជួលបើឃ្លាំងដាក់សម្រាប់ឲ្យគេជួលអញ្ចឹងទៅអញ្ចឹងប្រើពាក្យឈូជូនេះឯងបាទពីបន្តទៀតយើងហានថាឈូណាឈូណាឈូណាបាទឈូណាយើងមកថាចំណូលចំណាយបាទចំណូលចំណាយបើសិនជាអ្នករស់ស៊ីអញ្ចឹងគាត់មានណាគាត់មានទិន្នន័យរបស់គាត់គាត់មានរបាយការណ៍មួយសម្រាប់គាត់ត្រានៅការចំណូលចំណាយរបស់គាត់បាទអញ្ចឹងការងារមួយហ្នឹងមួយខែហ្នឹងចំណូលបានប្រមាណហើយចំណាយជួយបានប្រមាណបាទអញ្ចឹងចំណាយលើខាតគឺអាចមើលទៅលើចំណូលចំណាយហ្នឹងឯងបាទអញ្ចឹងភាសាចិនយើងប្រើពាក្យឈូណាបាទពាក្យទាំងអស់នេះគឺសុទ្ធតែជាពាក្យដែលយើងប្រើជាទូទៅជាប្រចាំថ្ងៃហើយអញ្ចឹងបងប្អូនរៀនឲ្យចេះច្បាស់ទៅបាទអញ្ចឹងប្រកាសជាថាថ្ងៃណាមួយត្រូវការលើកជាពាក្យនេះមកប្រើជាសំខាន់បាទអញ្ចឹងសុទ្ធតែជាពាក្យល្អល្អបាទហើយពាក្យបន្តទៀតនេះយើងហៅថាឈូចាំងឈូចាំងឈូចាំងបាទឈូចាំងនេះយើងបកថាចេញច្បាំងបាទចេញច្បាំងនេះយើងចង់សម្ដៅទៅលើការធ្វើសង្គ្រាមបាទអញ្ចឹងបងប្អូនដឹងហើយការធ្វើសង្គ្រាមគឺយើងរៀបចំកងទ័ពចេញទៅប្រយុទ្ធចេញទៅច្បាំងលើសមរភូមិថ្ងៃអញ្ចឹងយើងប្រាប់ពីមិញហ្នឹងបាទឈូចាំងបាទចាំងចាំងនេះបើយើងបកចំទៅយើងបកថាសង្គ្រាមហើយពីថាឈូឈូនេះចេញបាទអញ្ចឹងឈូចាំងចេញសង្គ្រាមក៏ចេញច្បាំងបាទពីបន្តទៀតយើងហៅថាថាំងហួរថាំងហួរថាំងហួរបាទថាំងហួរយើងបកថារងើកភ្លើងបាទរងើកភ្លើងបាទអញ្ចឹងអស់ដែលយើងដុតឆេះអស់ទៅវានឹងសល់រងើកភ្លើងនឹងឯងគឺយើងប្រើពាក្យថាំងហួរបាទដូចជាខ្ជុំអញ្ចឹងបាទអញ្ចឹងខ្ជុំនៅពេលដែលយើងយកវាដុតទៅវាចេញទៅជារងើកភ្លើងបាទពាក្យថាថាំងប្រមាណនេះយើងចោះសម្រាប់ទៅលើខ្ជុំហួរនេះយើងបកថាភ្លើងអញ្ចឹងដល់ពេលពាក្យថាំងហួរខ្ជុំបូកជាមួយភ្លើងទៅជាពាក្យរងើកភ្លើងបាទនេះគឺជាពាក្យដែលយើងបំបែកក្នុងពាក្យនេះមួយបាទហើយពាក្យបន្តទៀតនេះយើងហៅថាលីអ៊ីលីអ៊ីលីអ៊ីបាទលីអ៊ីយើងបកថាផលប្រយោជន៍បាទផលប្រយោជន៍បាទអញ្ចឹងអ្វីដែលយើងធ្វើទៅវាចំណេញវាល្អសម្រាប់យើងយើងហៅថាជាផលប្រយោជន៍ហើយបាទជាការចំណេញចំណូលហ្នឹងឯងយើងប្រាប់ពាក្យលីអ៊ីផលប្រយោជន៍បាទពាក្យបន្តលីខោលីខោលីខោបាទលីខោនេះយើងបកថាបានសម្ដីឬក៏ពូកែនិយាយបាទបានសម្ដីឬក៏ពូកែនិយាយបាទអញ្ចឹងយើងធ្លាប់ជួបហើយមនុស្សខ្លះគឺនិយាយមិនចេះតាក់ទេមាត់ទៅអល់ណាដូចនេះខ្លាំងអញ្ចឹងពីអីក៏គាត់អាចនិយាយចេញមិនថាគាត់ចូលទៅខាងចំណោមឬក៏ទៅកន្លែងណាស្ថានភាពដំណាទេគឺគាត់នៅតែអាចនិយាយបាននិយាយបានយ៉ាងល្អអញ្ចឹងទៅបាទពូកែនិយាយបានសម្ដីនឹងឯងខ្ញុំប្រាប់ពាក្យលីខោបាទអញ្ចឹងយើងបកថាបានសម្ដីឬក៏អ្នកដែលពូកែនិយាយបាទអញ្ចឹងយើងមើលពាក្យចុងក្រោយបន្តទៀតបាទពាក្យនេះយើងហៅថាឆងហ្វឹងឆងហ្វឹងឆ
ឆងហ្វឹងបាទឆងហ្វឹងយើងបកថាជំនឿបាទជំនឿជំនឿឬក៏ការជឿជាក់បាទអញ្ចឹងគឺជាសំដៅទៅលើផ្នត់គំនិតរបស់នារីម្នាក់គាត់ជឿទៅលើអ្វីមួយអញ្ចឹងយើងហៅថាជាការជឿឬក៏ជាជំនឿរបស់គាត់បើដូចជាប្រជាជនខ្មែរគាត់ថាប្រជាជនខ្មែរយើងអញ្ចឹងទៅយើងមានជំនឿទៅលើព្រះពុទ្ធសាសនាអញ្ចឹងទៅ80-90%អញ្ចឹងទៅបាទអញ្ចឹងវាប្រើប្រាស់នៅក្នុងពាក្យនេះបាទឆងហ្វឹងជំនឿឬក៏ការជឿជាក់បាទបាទអញ្ចឹងបងប្អូនទាំងអស់គ្នានេះគឺជាពាក្យមួយចំនួនបង្ហាញជូនបងប្អូននៅក្នុងវីដេអូនេះបាទខ្លីៗងាយៗអញ្ចឹងរៀនពាក្យអត់ប្រមាថដូចយើងរៀនប្រយោគរៀនឃ្លារៀនវេយ្យាករណ៍អីច្រើនទេបាទអញ្ចឹងរៀនប្រយោគរៀនឃ្លាយើងត្រូវដឹងថាពាក្យណាដាក់មុខពាក្យណាដាក់ក្រោយគេមានទម្រង់គុំពាក្យផ្សេងៗហ្នឹងទៅប៉ុន្តែពាក្យគ្រាន់តែរៀនឲ្យចេះអានចេះសរសេរចេះបកប្រែហើយបងប្អូនអាចយកទៅប្រើការបានហើយបាទអញ្ចឹងងាយៗទេបាទអញ្ចឹងយើងនឹងចង់វីដេអូនេះប៉ុណ្ណេះសិនហើយបងប្អូនកុំភ្លេចរង់ចាំជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតវានឹងលើកយកពាក្យល្អៗបន្ថែមផ្ដល់ជូនបងប្អូននៅវីដេអូបន្ទាប់បាទសូមអរគុណសូមជម្រាបលា